្មីម៉ែតាំងពីចាប់ឡើងស្រីមកធ្វើខ្លួនដល់កតេញតាំងម៉ូតូថ្មីផងតេញតាំងទូរស័ព្ទថ្មីផងចាស់លេចៃម៉ែអាតែនេះចាំជួយមកខាត់បងខ្ញុំទៀតមានរត់បាយដល់កអាឡៃមិនដឹងគេនៅកន្លែងណាទេមកចាំចង់ពីមកណាពេលមកក៏មិនឃើញពេលមកទូរស័ព្ទមិនតាន់ពេលមកទៀតមិនដឹងយ៉ាងម៉េចទេអារមានរងចាំណាមកជួបគ្នាលើកដំបងផងហើយសង្ស័យពីគីស៊ីស៊ីនឯងដូចអារម្មណ៍ពុកពោះមិនមិនទេព្រោះអីយ៉ាអាចទៅចាប់ស្អីស្អីទៅខ្លាចគេស៊ីស៊ីនចឹងយើងតែតែរក្សាភាពនឹងនោះឲ្យខ្លាំងបំផុតកុំទុកចិត្តគេពេកព្រោះថាតែតែស្គាល់គ្នាតាម Facebook តែមកដល់ទីរំខាត់ភ្លាមពិតជាស្រស់ស្អាតដល់អាតែស្ទឹកក៏ស្អាតដែរចាប់ចិត្តចាប់ស្នាមនៅទីក្រុងត្បូងឃ្មុំនឹងមកថាស្រីស្រីស្អាតស្អាតសំបីទីរំខាត់ក៏ស្អាតស្អាតដែរផ្លូវក៏ធំធំដែរតំណងដល់ក៏ចង់រស់នៅមែនកន្លែងនេះស្រស់ស្អាតជាក់ទៅជុំមែនណានិយាយទៅនិយាយមកគេមិនទេមកសោះអញសង្ស័យគេបោកអញណាអញដូចជាចាំយូរដល់ក៏ហាអារម្មណ៍តែសភាពលេងតាព្រោះនៅខាត់ត្បូងឃ្មុំវាលោយដែរតែប្រាំចាំណាហើយថ្ងៃហ្នឹងមកជួបសង្សារហ្នឹងស្គាល់គ្នាតាម Facebook រយៈពេល2ម៉ោងឥឡូវគេណាត់ឲ្យជួបនៅខេត្តត្បូងឃ្មុំហ្នឹងឥឡូវរងចាំវាគាត់ទេប្រាប់វាចង់300ដងហើយមកតលេនៅចាំចាំសង្ស័យវាមកដែរមកទៅអាហ្នឹងឯងចាំបាត់ចាំបាត់វិបត្តិក៏ចេញតែកើតដកកប្រាំងអើតចាំមើលផ្លៃមាសមេដូចទូរស័ព្ទដៃអូនចុចញ៉ាក៏លេងចូលដែរហើយសង្ស័យអាសង្ស័យហ្នឹងទៅចោលអញចាំយូរវត្តឃើញទៀតហើយអញសង្ឃឹមថាថ្ងៃហ្នឹងបានជួបស្នេហាពិតតែចាស់លោកអើយក្រំតែគិតក៏សប្បាយដែរមានអារម្មណ៍ថាក្តីសុខខ្លាំងណាស់លោកអើយតែគេមានន័យមែនថ្ងៃហ្នឹងបានជួបសង្ស័យថ្មីហាក់ចាំមើលទៀតហែងមកដល់ចាប់ខ្លែហែងខ្លែឯងមួយឯណាណៃអមកឲ្យវាដឹងរកថាស្រីស្អាតវាយ៉ាងម៉េចតែមកចាំអីខ្លាញ់ណាស់លោកអើយព្រមមិនបានណាតែសួរខ្លួនឯងតែមកតាហៅអូនសំឡាញ់ឲ្យបងទៅជប់នៅកន្លែងណាដែរថាម៉េចនៅមកតលែបងចេះទៅចេះមកចឹង300ចំហើយសង្ស័យវែងហើយមកទៅរស់មកតលែឃើញអូនឡានចាំមើលបងចេះទៅភាសាទៀតមើលណាសំណាប់ចិត្តអាថ្ងៃហ្នឹងឯងត្រូវតែតស៊ូអាធ្វើមិនអាចបានស៊ីចុកវិញអាកុំឲ្យអញអាសង្ឃឹមឲ្យសោះអាសង្ឃឹមលើឯងហើយណាអាសំណាប់ចិត្តអាក្រហមកូនប៉ាអូនសំឡាញ់ឲ្យបងសំទោសដល់បងឲ្យយឺតតើអូនរងចាំបងយឺតទេបងខ្ញុំព្រមសំឡាញ់អូនណាតើអូនតាមបានមកហើយអូនណាចាំណារាប់មកទុកតែមកដល់ចាំសំឡាញ់ឡើយហ្នឹងអូនអើយទៅសាបងអត់ដែរមកទីរួមខាត់ត្បូងឃ្មុំហ្នឹងបងជិះម៉ូតូវែងចុះវែងឡើងអត់ដឹងអាណាមកតលេមិនដឹងអាណាទីរួមខាត់វែងពេញតែហ្នឹងណាមួយទៅទីម៉ូតូស្មីបងបងសុវ័យចិត្តអោផងភ័យផងហើយគេវាយផងឲ្យផងហីហីហីកោះមិនជឿទេខំណាត់តាំងរាប់ម៉ោងទុកតែមកដល់ទៅចុងឲ្យបងទទួលកំហុសចុះព្រួយបងមកយឺតអញ្ចឹងតែញ៉ាំសុបជាមួយបងហ្មងបងផេអូនឯងទាំងអស់តែម្ដងព្រួយបងមានលុយអញ្ចឹងណាចង់យ៉ាងអញ្ចឹងណាឥឡូវទៅនៅចាំបាវថាបាវចេញលុយទៅហើយចេញលុយពុំតែហាវផងតោះចង់យ៉ាងម៉េចហើយអូនមើលមនុយមើលអីហើយសុបគេញ៉ាំបាននៅបងរៀបចំឲ្យគេធ្វើម្ហូបឲ្យណាព្រោះថាបងដូចជាមានអារម្មណ៍ថាហាវដែរអសក់គ្នាញ៉ៃតាអញមកស៊ីសុបអីមិញហែងនាំអញមកស៊ីផាត់ចឹងមើលបោកប្រាក់អញចឹងអាចអត់ចូលចិត្តណាប៉ុណ្ណឹងបែកគ្នាហាត់បើរកអញវិញអញទីពីតុនឹងឯងមិនស្ដាយគ្នាមកឡាញ់អីឯងបាទអូនតម្លានទៅតែស្គាល់គ្នាមិញសោះហេតុអីក៏អូនសុំបងបាយបាត់ទៅហើយបងពិតជាឈឺចុកចាប់ខ្លាំងណាស់អេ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 អត់ចូលចិត្តទេមនុស្សចង់បោគេឃើញបោគេមកស៊ីសុខហើយឲ្យគេស៊ីផាត់គេចុកឡើងហេ